ឡានអគ្គិសនីសុទ្ធខុសពីឡានហាយប្រីតនិងផ្លាក់អិនហាយប្រីតបែបណាខ្លះទៅបងប្អូនខ្មែរជាទីស្រឡាញ់ខ្ញុំពេលបច្ចុប្បន្ននេះក្រុមហ៊ុនផលិតរថយន្តបានប្រើជំរើសម៉ាស៊ីនជាច្រើនក្រៅពីម៉ាស៊ីនប្រើប្រាស់សាំងម៉ាស៊ូតដឹកក្នុងនោះក៏មានដូចជាម៉ាស៊ីនហាយប្រីតនិងម៉ាស៊ីនផ្លាក់អិនហាយប្រីតក៏ដូចជារថយន្តដែលបានធ្វើមកពីដំណើរការនៃម៉ាស៊ីនទាំងនោះដែរឡើយទេតើប្រៀបប្រាប់ប្រាក់អគ្